ម្ចាស់ការដ្ឋានថ្មី កង់មកអូនណា ហើយនៅឃើញបានចង់ចំកដោបអាហ្នឹងបាក់ឯង អេកូនខ្ញុំឲ្យកូនពៅខ្ញុំវាមកនៅផ្ទះវិញវាចង់តើ អូ តាមចំណងគេទៅបើខ្ញុំអត់ធ្វើទេ អូនេះកូនពៅតើហើយកដោបវាអត់មានផលលំបាកច្រើនយើងស្មៅសបោស៊ីចឹងនឹងសនុកទេហ្នឹងហើយ ស្មៅ ABC ទេ មកវាស្រួល នេះជាដីរបស់គាត់ មាននៅផ្ទះដែរតែ ហើយផលវាចំណេញណាតែមួយខែយើងបានផលហើយអត់បាច់បាក់ទេនឹងចឹងឯងនឹងអរគុណបងប្អូនចាំមើលតាមទស្សនាជាមួយខ្ញុំបាទជាមួយចាំមើលតើគាត់បានលទ្ធផលបាន1គីឡូចាំមើលទស្សនានៅកាលដល់ពេលគាត់ប្រមូលផលបាទសូមអរគុណច្រើនក៏យើងចំណាប់អារម្មណ៍លើការចិញ្ចឹមកដូបបាទនៅក្នុងសហគមន៍ខុនមៀងដែរប៉ុន្តែគាត់មានចំណាប់អារម្មណ៍លើការចិញ្ចឹមកដូបបាទផលចំណេញច្រើនអញ្ចឹងគាត់ដាក់ ធ្វើទ្រង់2បងប្អូននេះទ្រង់2ប៉ុន្តែគាត់ទិញពងពូជដំបងគាត់ទិញតែ3ខាំពងពូជទេប៉ុន្តែគាត់ដាក់មក2ទ្រង់បាទនេះមួយទ្រង់បាទនោះមួយទ្រង់ហើយក៏ដាក់រយៈពេលនោះដូចថា2ថ្ងៃទេក៏លើកចេញដាក់នេះបាទហើយកន្លែងកន្លែងថ្ងៃល្អបងប្អូនថ្ងៃល្អណាស់ហើយនឹងសង្ឃឹមថាអឺគាត់នឹងជោគជ័យក្នុងការចិញ្ចឹមកដូបនេះហើយពងកដូបគឺយកយកពងពីបងអូនទុំមកបងប្អូនបាទបងអូនទុំមកបាទនេះបងអូនទុំមកបាទ ក៏យកអូនទុំមកអូនទុំក៏ដាក់យកមកឲ្យគាត់បាទអានេះញោះបងប្អូននេះអាអាភេទនេះមួយថ្ងៃនេះអូអានេះមួយថ្ងៃហើយវាញោះមួយថ្ងៃញោះមួយថ្ងៃហើយយ៉ាងយកទៅនោះវាញោះមួយថ្ងៃអានេះអូទេមិនដល់ទេដូចនេះបាទនេះគាត់ដាក់នេះឲ្យញោះបងប្អូននេះបងនេះនេះប្រហែលជា3ថ្ងៃបាទជា3ថ្ងៃបានគាត់យកទៅនោះបាទ ហ្នឹងហើយហើយជាមួយតើការរីកចម្រើនរបស់គាត់វាវិវត្តយ៉ាងម៉េចចាំទស្សនាមួយខ្ញុំបាទជាមួយនឹងការប្រមូលផលរបស់គាត់តើជោគជ័យប៉ុណ្ណាបាទសូមអរគុណនេះពងកដោបដែលគាត់អន្សល់វិច័យម្លេចឲ្យទៅគេនោះបាន3ខាំហ្នឹងគឺគាត់អន្សល់នេះ1គីឡូជាងបងប្អូនហើយអឺយ៉ាងណាមិញក៏គាត់ចែកម្លេចបានក្នុងសហគមន៍យើងដែរក្នុងសហគមន៍គុណយើងបានអឺផ្ទះនឹងមួយដែរបាទហើយយើងគំថាថ្ងៃក្រោយមកនឹងបានអឺអ្នកចិញ្ចឹមនឹងកាន់តែច្រើនបងប្អូនហើយយើងគំថាទីផ្សារនឹងល្អបាទហើយឥឡូវទីផ្សារស្រួលបងប្អូនអត់មានពិបាកកដោបឥឡូវស្រួលណាទីផ្សារបាទតម្លៃក្រោម30000បងប្អូនបាទអានេះអឺសល់ប្រហែលជា1គីឡូពងពូជមែនទេ1គីឡូពងពូជទេ គឺ1គីឡូ2ខាំហ្នឹង ហើយ1គីឡូ2ខាងមុខបងប្អូននេះបាទហើយហើយទំញោះបានមួយថ្ងៃឯង បើទំញោះមួយថ្ងៃតើនោះ នេះទំញោះថ្ងៃហ្នឹងបងប្អូននេះហើយច្រើនមើលឯងមួយថ្ងៃនេះអញ្ចឹងប្រហែលជា2ថ្ងៃគាត់អាចយកចេញមកទៅមើល 2ថ្ងៃយកចេញដាក់ 2ថ្ងៃដាក់ទៅត្រង់មួយទៀតឯងដើម្បីកុំឲ្យវាអឺតូចធំអត់ស្មើគ្នាបាទនឹងនេះជាបទពិសោធន៍យើងកន្លងមកយើងធ្វើអញ្ចឹងហើយយ៉ាងណាមិញក៏យើងទៅប្រាប់គេនោះដែរហើយយើងទៅដាក់គេចិញ្ចឹមយើងទៅប្រាប់បង្ហាត់បង្ហាញគាត់ដាក់របៀបដាក់ស្មៅធ្វើម៉េចធ្វើម៉េចអឺរបៀបអរែងឲ្យចំណីធ្វើម៉េចហ្នឹងហើយទៅថែរក្សារបៀបម៉េចស្មៅម៉េចគ្រោះថ្នាក់អីគឺមិនគ្រោះថ្នាក់អីបាទហ្នឹងហើយហើយចាំមើលចាំបងអូនទុំគាត់ទៅបង្ហាញខាងបងប្អូនយើងនៅនោះមិញបាទហ្នឹងអរគុណច្រើនបងប្អូនប៉ុណ្ណឹងចុះហើយមានណាមានចំណាប់អារម្មណ៍ចង់បានពងពុយមានទេបងប្អូនតាក់ទងមកបងប្អូនទុំមកបាទ071 37 300កន្ទុយ30បងប្អូនបាទអរគុណច្រើនសូមជម្រាបលាហ្នឹងហើយបងប្អូនចាំមើលតើការផលរបស់គាត់គឺកណាហើយហ្នឹងក៏បង្ហាញប្រាប់គាត់ដែរកាលណាបើសិនអ្នកផ្ទះនេះក៏បើ ហើយក៏លោកបាញ់ថ្នាំអីណាហើយយើងប្រាប់គាត់ទៅថាកុំឲ្យបាញ់ថ្នាំអញ្ចឹងក៏លោកវាងាប់ដល់សក្តានុពលរបស់គាត់បាទហើយគាត់ក៏ចាប់ដាំដាំស្មៅបងប្អូនដាំស្មៅហើយនេះក៏ដាំស្មៅជុំវិញផ្ទះបាទនេះស្មៅគាត់ទៅដាំនេះបាទនេះបាទតែស្មៅវារយៈពេលប្រហែល10ថ្ងៃទៀតហ្នឹងដឹងឲ្យកាត់បានហ្នឹងបងប្អូនបាទបាទល្អបាទប៉ុន្តែយ៉ាងណាយើងនៅក្បែរផ្លូវទេវាមិនសុវត្ថិភាពទេការដាំស្មៅខ្លាចគីឡូវាគេបាញ់ថ្នាំអីមកហើយក៏ធំក្លិនអីវាអាចងាប់កដោប ឆ្នាំតរេម ស្មៅក៏ដាំក្បែរដាំដូនវិញល្អបងប្អូនដាំអញ្ចឹងក៏បានស្មៅមិនបាច់ទៅរកប្លង់មកធំឯដាំអញ្ចឹងនេះនេះគាត់ដាំតាមប្លោះប្លោះអញ្ចឹងបាទហើយតែមួយខែក្រោយគាត់អាចដោះទុនបានហើយបាទដោះទុនបាន1គីឡូ30000ដែរគាត់3ខាំអានោះក៏បាន គាត់ថាបាន អឺអត់ក្រោម10គីឡូអានឹងបើសិនជាយើងថាវាងាប់ខ្លះផងបាទនេះពូជធ្ងន់ដាក់តាមសួរទុំយកមកគឺពូជធ្ងន់អាហ្នឹងយក1គីឡូពងពូជវាឈានដល់ទៅ40គីឡូសាច់40គីឡូសាច់បាទនេះគាត់ដាំស្មៅនេះបាទបងប្អូនបាទហើយកន្លែងទេសភាពកន្លែងគាត់ល្អបងប្អូននេះនឹងកន្លែងថ្ងៃល្អអញ្ចឹងកន្លែងថ្ងៃអញ្ចឹងគឺកដោបវាល្អហើយខែនេះខែភ្លៀងដល់នៅកណ្ដាលថ្ងៃវាអត់អីទេ តើ បាទ ទី យើងខ្លាចតែទុំឯង អីតោះ បាទ អត់ទៅមុខអីចុងចៅ។